មត្ថកិច្ចបានឆ្មក់ចូលឃាត់ខ្លួនជនជាតិវៀតណាមចំនួន51នាក់បន្ថែមទៀតនៅក្នុងបរិយអង្គរភ្នំពេញជនជាតិវៀតណាមដែលមានក្នុងនោះប្រុសស្រីក្មេងចាស់ចំនួន51នាក់ត្រូវបានសមត្ថកិច្ចនៃអគ្គនាយកដ្ឋានអន្តោប្រវេសន៍ឆ្មក់ចូលឃាត់ខ្លួនកាលពីវេលាម៉ោងប្រមាណជា 6:30 នាទីព្រឹកថ្ងៃទី29ខែកក្កដានេះនៅក្នុងបរិយអង្គរភ្នំពេញដែលមានទីតាំងស្ថិតនៅក្រុម6ភូមិបន្លាស្អិតសង្កាត់ខ្មួយខណ្ឌ30គ្រាដែលពួកគេកំពុងតែស្នាក់នៅនិងធ្វើជាកម្មករសំណង់នៅទីនោះដោយខុសច្បាប់សមត្ថកិច្ចបានឲ្យដឹងថាក្នុងចំណោមជនជាតិវៀតណាមទាំង51នាក់នោះមានស្រីចំនួន15នាក់ក្មេងប្រុស4នាក់ក្រុមជនជាតិវៀតណាមទាំងនោះត្រូវបានបញ្ជូនភ្លាមៗទៅកាន់នាយកដ្ឋានអន្តោប្រវេសន៍ដើម្បីធ្វើការសួរនាំតាមសមត្ថកិច្ចបានរកឃើញថាពួកគេឆ្លងដែនចូលមកកាន់ប្រទេសកម្ពុជាដោយខុសច្បាប់និងត្រូវបណ្តេញទៅកាន់ស្រុកកំណើតវិញគួរបញ្ជាក់ថាជាផ្នែកដើម្បីរឹតបន្តឹងច្បាប់អន្តោប្រវេសន៍គេកត់សម្គាល់ឃើញជាបន្តបន្ទាប់សមត្ថកិច្ចបានចោះធ្វើការស្រាវជ្រាវរកមុខសញ្ញាជនបរទេសដែលចូលមកក្នុងប្រទេសកម្ពុជាដោយគ្មានច្បាប់ហើយជាញយដងដែលភាគច្រើនជាជនជាតិវៀតណាមត្រូវបានឃាត់ខ្លួននិងបណ្តេញទៅកាន់ស្រុកកំណើតរបស់ពួកគេវិញ